រាយផ្ទុះការ ris គុនចាស់ដៃតាបុយបង្ហោះវីដេអូសំតោកុសមារួចថាចង់ចាញ់កម្មវិធីពេញចិត្តឬអត់ជាមួយគ្នាថ្មីថ្មីនេះនៅលើបណ្ដាញសង្គមមហាជនអ្នកគាំទ្រក៏ដូចជាអ្នកសិល្បៈជាច្រើនកំពុងផ្ទុះការចាប់អារម្មណ៍ចែករំលែកវេជ្ជញាខ្លាំងជុំវិញរឿងរ៉ាវរបស់ពិធីកោល្បីឈ្មោះតាបុយបានបង្ហោះរូបភាពភ្ជាប់ជាមួយនឹងសារមួយពាក់ព័ន្ធទៅនឹងជាពិធីការនីសុភ័ក្កសមានឹងគូដង្ងរបស់នាង សានុពិធីកតាបុយបានរៀបរាប់ជួបជាមួយរូបភាព프리 wedding របស់វិធីការណីសុភកសមានឹងគូដណ្ដឹងថាតាមពិតកូនកំឡោះសនសំលុយមិនតวนគ្រប់តែខាងកូនក្រមុំខាំលុយកាយប្ដីក្រោយឃើញការបង្ហោះរបស់វិធីកតាបុយក្រឡេកទៅមើលម្ចាស់សមីខ្លួនគឺកញ្ញាសុភកសមាក៏បានចេញមុខប្រតិកម្មភ្លាមភ្លាមដែរក្រោយពីតាបុយលេងសាច់ហាក់មិនអោយតម្លៃញៀងនឹងគូដណ្ដឹងដោយក្នុងនោះ ចាកញ្ញាសុភ័ក្កសមាក៏បានរៀបរាប់ថាឯងលេងយូរយូរទៅដូចមិនឲ្យតម្លៃខ្ញុំទាំងពីរអ្នកសោះសម្ដែងនេះសរសេរមកគឺអ្នកមិនដឹងគេប្រកាសជាមេងាយទៅគូដណ្ដឹងខ្ញុំហើយមួយទៀតគេបន្ទាបតម្លៃខ្ញុំជាសក្កិស្រាប់ពេលផ្ទុះការវិញ្ញេញពីមហាជននឹងមានប្រតិកម្មពីសម័យខ្លួនខ្លាំងនៅយុបថ្ងៃដដែលនេះតបួយក៏បានចេញវីដេអូនិយាយសុំទោសទៅកាន់សុភ័ក្កសមា ចម្ពោះការបង្រោះសារបស់โลกធ្វើឲ្យប៉ះពាល់ដល់នាងដោយលោកពុំបានកត់ផាកការបង្រោះនោះវាធ្ងន់ធ្ងរឡើយប៉ុន្តែបើមានការប៉ះពាល់ធ្ងន់ធ្ងរគឺឲ្យលោកសុំទោសផងព្រោះលោកចូលចិត្តនយោជិតត្រង់មិនចេះនយោជិតមិនឆាត់មួយឈៀងច្បាស់ទេតែវីដេអូនោះក៏ត្រូវបានតបុយលុបចាញ់វិញលើនេះនេះតបុយក៏បាននិយាយពីតំណែង ការរົບអានរវាងលោកនឹងកញ្ញាសុភកុសមាដែលលោកបងហើបពីចាំមានការមានក្រុមហ៊ុនផលិតវីដេអូធ្វើទីផ្សារជាមួយគ្នាហើយលោកក៏មានក្រុមហ៊ុនចាំបញ្ចេញកម្មវិធីបញ្ចិតឬអត់ជាមួយសុភកុសមាវិញទៀតផង